អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីនេះជារឿងមួយកំរោបានដឹងប្រវត្តិស្បែកជើងមាសគ្រឿងសម្រាប់ព្រះមហាក្សត្ររាជាភិសែងក្រុងរាជសម្បត្តិព្រះសុពោបាទុការឬដែលភាសាសាមញ្ញហៅថាស្បែកជើងមាស គឺជាគ្រឿងឆ្លងព្រះបាទពិសេសមួយសម្រាប់ព្រះអង្គព្រះមហាក្សត្រត្រូវបានរាប់បញ្ចូលក្នុងចំណោមគ្រឿងបញ្ចកកុធុភ័ណ្ឌទាំង5ជាវត្ថុមានគុលសម្រាប់ព្រះរាជាធិរាញដើម្បីទ្រង់គ្រងព្រះបរមសិរីរាជសម្បត្តិពេញបរិបូរដោយខ្វះពំបានព្រះសុពោបាទុកានេះមានរាងជាស្បែកជើងប្រអំសាងអំពីមាសប្រកបដោយក្បាច់ផ្កាភ្ញី រចនាយ៉ាងវិចិត្រចំណែកផ្នែកខាងក្នុងមានពេះទៅដោយក្រណាត់ដល់ទុនរីឯខាងចុងឆ្លងព្រះបាទវិញមានលក្ខណៈងោឡើងទៅលើបន្តិញឆ្លងកាត់សម័យសង្គ្រាមដល់ខ្លោចផ្សារទសវត្សរ៍កន្លងមកគ្រឿងរាជបញ្ចកកុធុភ័ណ្ឌទាំងឡាយរួមទាំងព្រះសុពោបាទុកាផងនោះបានបាត់ដំណឹងសូន្យឈឹង គូអយសោកស្ដាយក្រៃលែងជាហេតុដែលនៅសម័យក្រោយមកក្នុងពេលដែលព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុស្ដាញយាងនិវន្តត្រឡប់មកក្រុងព្រះបរមសិរីរាជសម្បត្តិជាលើកទី2ត្រូវអវតមាននៅគ្រឿងរាជដល់សំខាន់ទាំងនេះអត្តន័យនៃព្រះសុពោបាទុកានេះគឺប្រដូចទៅនឹងផែនដីដែលជាទីរងនៅភ្នំព្រះសុមេរុ នឹងជាទីអាស្រ័យរបស់ប្រជានុរាស្ត្រទាំងឡាយដោយព្រះយុងព្រះដេចេនៃអង្គព្រះមហាក្សត្រហើយក៏តំណាងដល់ការយាងចេញព្រះរាជដំណើររបស់ព្រះរាជាទៅកាន់គ្រប់ទីកន្លែងក្នុងព្រះរាជអាណាចក្រដើម្បីពិនិត្យនិងទំនុកបំរុងអស់អាណាប្រជានុរាស្ត្រក្នុងដែនដីរបស់ព្រះអង្គផងដែរ លុះរហូតមកដល់ក្នុងព្រះរាជពិធីបរមរាជាភិសែងព្រះករណាព្រះបានសម្ដេចព្រះបរមនេត្រនរោត្តមសីហមុនីព្រះមហាក្សត្របច្ចុប្បន្ននៃព្រះរាជាណាចក្រកម្ពុជាយើងទើបមានការសាងគ្រឿងបញ្ចកកុធុភ័ណ្ឌក៏ដូចជាព្រះសុពោបាទុកាជាថ្មីឡើងវិញចានេះគឺជាប្រវត្តិមួយចំនួនពាក់ព័ន្ធជាមួយនឹងស្បែកជើងមាសដែលរាជសម្ ហៅថាព្រះសុពោបាទុកាព្រះសុពោបាទុកាគឺជាគ្រឿងឆ្លងព្រះបាទពិសេសមួយសម្រាប់អង្គព្រះមហាក្សត្រដែលសម្រាប់ទ្រង់គ្រងព្រះបរមសិរីរាជសម្បត្តិអំឡុងពេលរៀបចំពិធីរាជាភិសែងជាគ្រឿងមួយមុខដែលមិនអាចខ្វះបានប៉ុន្តែ ឆ្លងកាត់សម័យសង្គ្រាមដល់ខ្លោចផ្សារនាទសវត្សរ៍កន្លងមកព្រះសុពោបាទុកាក៏ត្រូវបានបាត់ដំណឹងសូន្យឈឹងតែម្ដងពិតជាគួរឲ្យសោកស្ដាយប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះក្នុងព្រះរាជពិធីបរមរាជាភិសែងព្រះករណាព្រះបាទសម្ដេចព្រះបរមនេត្រនរោត្តមសីហមុនីតើបមានការសាងគ្រឿងព្រះសុពោបាទុកាជាថ្មីឡើងវិញ ចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា